បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YTTip and Knowledge ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយឆ្លើយតបទៅនឹងសំណួរបងប្អូនដែលបាន comment សួរនៅក្នុងវីដេអូរបស់ខ្ញុំ អំពីការប្រើប្រាស់ Hashtag ហើយគាត់បានសួរថាតើអាសញ្ញាដែលគេដាក់ត្រង់ជ្រុកនៅពីលើវីដេអូបាទនៅពីលើវីដេអូនេះ នេះកន្លែងនេះដាក់ត្រង់ជប់នៅលើវីដេអូរបស់យើងនៅលើចំណងជើងវីដេអូហ្នឹងគឺមានន័យថាម៉េចបាទនេះកន្លែងនេះហើយម្យ៉ាងវិញទៀតគាត់ស៊ូនឹងវាមានទំនាក់ទំនងមួយទៅលើវីដេអូរបស់ខ្ញុំហ្នឹងណាបងប្អូនពួកឯងវីដេអូរបស់ខ្ញុំមានអ្នកក្នុងចំណងជើងវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំដាក់នេះដែរអ្នកដាក់សញ្ញាត្រង់ជប់ប៉ុន្តែវាខុសគ្នាបងប្អូនណាដាក់សញ្ញាត្រង់ជប់ហ្នឹង ឧទាហរណ៍ថានៅក្នុងភាសាអង់គ្លេសដែលបងប្អូនខ្ញុំមួយចំនួនគាត់រៀនអង់គ្លេសអង់គ្លេសអញ្ចឹងកន្លែង reading គេដាក់សញ្ញាត្រង់ជ្រុកហើយដាក់លេខ1សញ្ញាត្រង់បន្ទាប់មកទៀតរៀនមួយទៀតដាក់សញ្ញាត្រង់ជ្រុកហើយដាក់លេខ 2 បាទអាហ្នឹងគេហៅថា number sign សញ្ញា number sign គឺបញ្ជាក់ថា reading ទី 1 reading ទី 2 អញ្ចឹងគេដាក់សញ្ញាត្រង់ជ្រុកបែបនេះបាទហើយ hashtag នឹងគឺវាខុសគ្នាវិញបាទ hashtag នឹងវាខុសគ្នាពីអីគេឥឡូវមើលនៅក្នុង hashtag របស់យើងគឺវាមានលក្ខណៈខុសគ្នាអំពី ប្រើសញ្ញា number sign អញ្ចឹង hashtag នឹងគេប្រើប្រាស់ដើម្បីអីគេនេះបងប្អូនមើលនេះមកគឺសម្រាប់ search វីដេអូបាទឥឡូវយើងមើលគោលបំណងសំខាន់ៗរបស់វានៃការប្រើប្រាស់គឺ search វីដេអូនៅតាម YouTube ឬក៏យើងដាក់ hashtag នៅលើចំណងជើងវីដេអូរបស់យើងនេះជើងវីដេអូឬក្នុង description របស់យើងបាទដើម្បីឲ្យគេ ចុច search វាទៅ ចុច វាទៅ វានឹងទៅប្រើទៅរក រក វីដេអូ ដែលវាមានទំនាក់ទំនងគ្នា ជាមួយ វីដេអូ ដែលយើងបានធ្វើនឹង បាទ ប៉ុន្តែ មុននឹង ចេះប្រើនៅ hashtag បងប្អូនត្រូវតែមើលនៅ policy របស់គេសិន ពួកកណ្ណាយើងធ្វើអ្វីមួយ ដើម្បីកុំឲ្យខុសឆ្គងជាមួយនឹងគោលការណ៍ គោលការណ៍របស់គេ យើងត្រូវដឹងអំពីគោលការណ៍របស់ក្រុមហ៊ុនណា policy របស់ YouTube បាទឥឡូវជាមួយ hashtag youth policy នេះ យើងមើលសង្ខេបៗទៅ ទី 1 នៅក្នុងការប្រើប្រាស់ hashtag ហ្នឹងគឺគេអត់ឲ្យដក clear ទេ បាទឲ្យដក clear ទេ no space អញ្ចឹងរបៀបប្រើនេះបងប្អូន ឧទាហរណ៍ two word អញ្ចឹង ឃើញគេសរសេរជួបគ្នាឬមួយនេះ កន្លែងនេះ ខ្ញុំធ្វើរួចជាស្រេច អញ្ចឹង អក្សរ ខ្មែរ នេះ លាយ ជាមួយនឹងអង់គ្លេស ខ្ញុំសរសេរអត់ដក clear ជួបគ្នាបតា អញ្ចឹងតែម្ដង បាទ អានឹងដល់សង្ខេប ហើយទី 2 គេឲ្យដាក់ hashtag នឹងច្រើនពេកទេ tag នឹងអត់ឲ្យដាក់ច្រើនទេ 215 អីអញ្ចឹងជាដើមទៅ គេអាចនឹង remove ចោលវិញ បាទហើយវាអាចធ្វើជាការខុសឆ្គង បាទហើយមួយទៀត មកចូលមកដល់ចំណុចមួយទៀត misleading content បាទហើយ hashtag យើងមិនចេះទៅដាក់ទេ ឧទាហរណ៍ថាវីដេអូរបស់យើងនិយាយទាក់ទងជាមួយស្អីមួយអញ្ចឹង ដល់ពេលយើងដាក់ hashtag ទៅឯណាផ្សេងហ្នឹង វាខុសឆ្គងពីគោលបំណងវីដេអូរបស់យើងហ្នឹងដែរ បាទហើយមកដល់កន្លែងនេះមួយទៀត បាទនេះ harassment នេះមានន័យថាគេឲ្យយើង add hashtag នៅក្នុងគោលបំណង ដែលធ្វើទៅលើការគំរាមកំហែង បុគ្គលឬក្រុមណាមួយ បាទគំរាមកំហែង អាហ្នឹងទាក់ទងការគំរាមកំហែង គឺគេឲ្យដាក់នៅលើនឹងដែរ ហើយមួយវិញទៀតទាក់ទងនឹង hate speech ពាក្យសម្ដីនៃការស្អប់ខ្ពើម អញ្ចឹងកន្លែងនេះទាក់ទងនឹងការប្រម៉ូតនៅ អំពើហិង្សាឬក៏ការចងគំនុំខឹងគ្នាប្រឆាំងជាមួយបុគ្គលប្រឆាំងជាមួយនឹងក្រុមអីណាមួយហ្នឹងក៏គេហាមឃាត់ដែរហើយចូលមកចំណុចមួយទៀត sexual content បាទទាក់ទងជាមួយការប្រម៉ូតទៅលើអាខុនទិនរបស់យើងទាក់ទងនឹងរូបភាពស៊ីអីវីដេអូស៊ីអីអាហ្នឹង ដោយបងប្អូនដឹងស្រាប់ហើយវាខុសគោលការណ៍របស់ YouTube ជាទូទៅមិនបាច់ចាំទេ content នឹងវា CC វីដេអូដែលយើងដាក់មកទៅ CC គឺគេរមូវចោលហើយវីដេអូហ្នឹងបាទវា CC ខ្លាំងពេកមួយវិញទៀតមកខាងក្រោមម្នាក់ទៀតបងប្អូននេះគឺ vulgar language កន្លែងនេះពាក្យសម្ដីអសុរោះបាទពាក្យសម្ដីអសុរោះមួយចំនួនគឺក៏គេរមូវចោលដែរនេះពាក្យសម្ដី
បាទហើយវាអាចឲ្យជាប់នេះជាប់អាកូពីរ៉ៃនេះបងប្អូនប្រហែលជាធ្លាប់ដឹងហើយកូពីរ៉ៃមួយនេះ age restriction នេះបាទក៏គេ remove វីដេអូរបស់យើងចោលដែរបាទចុងក្រោយនេះគឺ nan hashtag នៅក្នុង nan hashtag បាទមានន័យថាកន្លែងនេះគឺគេអនុញ្ញាតឲ្យយើងប្រើ hashtag នេះនេះគឺអនុញ្ញាតឲ្យយើងប្រើនៅក្នុងអត្ថន័យមួយធម្មតាប៉ុន្តែក៏គេហាមឃាត់យើងដែរនេះ prohibit ដែរនៅពេលណាដែលយើងធ្វើឲ្យខុសនេះ violate policy នេះធ្វើឲ្យខុសឆ្គងនៅគោលការណ៍របស់គេទៅគេហាមឃាត់គេអាចនឹង remove វាចោលវិញបាទឥឡូវយើងមើលសង្ខេបប៉ុណ្ណឹងចូលមកដល់របៀបធ្វើតែម្ដងបាទរបៀបធ្វើតែម្ដងអញ្ចឹងមុនដំបូងអញ្ចឹងបងប្អូនត្រូវចូលមកដល់វីដេអូមេនេเจอร์មកវីដេអូមេនេเจอร์កន្លែងនេះមកចុចទៅលើវីដេអូមេនេเจอร์បាទវីដេអូមេនេเจอร์ឥឡូវយើងជ្រើសរើសរកវីដេអូណាដែលយើងចង់ដាក់ hashtag ឥឡូវវីដេអូនេះឥឡូវខ្ញុំរៀបចំនេះស្រេចស្រេចគឺដាក់ទៅលើវីដេអូ2នេះ how to rank video with IQ នេះឬក៏ rank video ជាមួយនឹង keyword tool បាទឥឡូវយើងចូលទៅដាក់វាឥឡូវយើងបងប្អូនត្រូវ click លើនេះបាទ click លើ2នេះមកព្រោះវីដេអូទាក់ទង rank ខ្ញុំធ្វើបាន2វីដេអូហ្នឹងបន្តមកទៀតបងប្អូនមូមលើបាទមកលើនេះមកកន្លែង action នេះបងប្អូនคลิกលើអាហ្នឹងរួចហើយបងប្អូនคลิกទៅលើពាក្យថា description បាទ description នេះក្រោយពី description ហ្នឹងបងប្អូនឃើញនេះកន្លែងនេះគេដាក់ description គេ append to in កន្លែងនេះគឺបងប្អូនត្រូវសរសេរ text ដាក់ហើយដោយសារតែខ្ញុំសរសេរវាដាក់លើនេះស្រេចហើយយើង copy មកទៅមកវាខាតពេលយូរបាទមកបងប្អូននេះដាក់ទៅហ្នឹងមកពីយកមកពេលវានៅកន្លែងនេះបន្ទាប់មកបងប្អូនចុចលើ submit ខ្ញុំដាក់តែមួយទេបងប្អូន submit វារៀងដល់យូរបន្តិចអាហ្នឹងបាទបន្ទាប់មកបងប្អូននេះចុច click កន្លែង understand នេះមក yes submit ហើយយើងចាំមក plate នៅពេលវាដើរដំណើរការរួចយើងទៅឆែកមើលទាំងអស់គ្នាបាទបាទឥឡូវនេះវាបានរួចរាល់ហើយនេះមកឥឡូវយើងចុចទៅមើលឲ្យយើងចូលមក browser នេះមួយផ្សេងទៀតមកយើង search នៅវីដេអូរបស់យើងមិញវីដេអូដែលយើងបានធ្វើមិញឲ្យ search channel របស់ខ្ញុំ YT tips and knowledge នេះឃើញទៅមកទៅនេះមកនៅលើគេនេះបងប្អូនចុចលើវីដេអូនេះមកហើយយើងទៅរកtake ដែលយើងបានដាក់មិញហើយយើងដាក់លើវីដេអូនេះមួយនិងវីដេអូនេះមួយឥឡូវយើងចុចមើលទាំងអស់គ្នាបាទចុចមើលទាំងអស់គ្នាមកបាទបិទវាសិនកុំឲ្យវាដើរមក YouTube ថាយើងមើលខ្លួនឯងបាទបងប្អូនឃើញនេះ rank របៀបដាក់នេះវានៅខាងលើនេះនេះនេះវាចេញមកខាងលើរបស់យើងបាទចេញខាងលើចាំមកឥឡូវយើងចុចទៅមើលអាមិញមួយទៀតណាយើងដាក់2ហ្មងណាបាទឥឡូវចុចមើលកន្លែងនេះមួយទៀតមកបាទនេះឃើញវាចេញមកនេះមួយទៀតដែរឥឡូវយើងចុចសាកមើលមកយើងចុច link ទៅមើលវាចេញវីដេអូអីទៀតចុច link មកមើលមកបាទនេះដល់ពេលចុចមកនេះវាចេញមកវីដេអូនេះវីដេអូដោយសារតែ take នឹងខ្ញុំយក take គេខ្លះដាក់មកទៅវាដល់វីដេអូគេមកនៅលើហើយក្រៅពីនោះគឺវីដេអូរបស់ខ្ញុំតែទី2នេះទី1នេះវីដេអូរបស់ខ្ញុំ1 2បាទចា2វីដេអូនេះដែរបាទគេ take វាឲ្យ take មកហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះបងប្អូននឹងអាចធ្វើបានប្រសិនបើបងប្អូនមានចម្ងល់អីផ្សេងផ្សេងទាក់ទងនឹងការធ្វើវីដេអូទាក់ទងជាមួយនឹងអ្វីដែលខ្ញុំបានបង្ហាញបងប្អូនបងប្អូនអាចចុច comment ខាងក្រោមខ្ញុំរីករាយនឹងឆ្លើយសំណួរនៅបងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាបងប្អូនអាចធ្វើបានសូមអរគុណ